và tầng này số sau đây là dương chụp kia và tỏ tiền đấy và một đòn đi cứ dương dầm pi vocabulary and grammar in the context bạn ấy tha dương đi vocabulary mình cứ bịa dương điền bịa hay nên grammar nó vì có in the context mà nên nó không phải bot nè không mấy điền nè US Russia trade jabs over Ukraine đây là dương mới không video mình cứ video clip mình chúng ta chỉ bot pin hay ở hơi là ní cứ vậy bây giờ bịa năng structure hay năngประเภทวิจิกรในขนม context ขนมปาระบอดคลำซาระบออัตบอดได้มีจำนองชื่อข้างเลือนี่นั่งโอเคจังยมเดี๋ยวซาจำนองชื่อนั่งดำไปชอบนี่จะมวยนั่งอัตบอดได้ในขนมวิดีโอมันโอเคจังยมเป็นเปีย trade นี่โอเคมาเปีย trade นี่คือยังบอกอันท่า trade บอกท่าเป็นกิจกรรมโอเคนี่จะ World Trade Center นะ World Trade Center นะ อันนี้คือโอเค World Trade Center và Center นั่นคือมันแชร์มันดู Trade นั่นเป็นกิจกรรม World นั่นคือพิภพโลกจึงWorld Trade Center นั่นบอกท่ามันแชร์มันดูเป็นกิจกรรมพิภพโลกโอเค The World Trade Center นั่นคือในอเมริกันได้ผ่านจะดับชนะมนนั่นคือดามีนตรบานโรงบ่มประตูดาวยนหอจีบ่มบกอันนั้นคือ World Trade Center ในสหรัฐอเมริกาโอเคมันแชร์มันดู Center มันแชร์มันดูเป็นกิจกรรมพิภพโลกvà thômในอเมริกันโอเคจัง Trade นี่จะเนียมบอกทางเป็นกิจกรรมในการโรซีช่วยគ្នាទៅវិញមកប្រទេសនឹងប្រទេសអីចឹងណានឹង Tradeប៉ុន្តែកាលណាវាទៅជាកិរិយាសព្ទខ្ញុំដាក់ to នេះជាកិរិយាសព្ទ to trade ហ្នឹងមានន័យស្មើ to exchange ទៅយើង exchange ដោះដូរទៅមានមកយើង exchange ជាលុយដុល្លារទៅយកលុយខ្មែរវិញហ្នឹងទៅមកអញ្ចឹងហៅ exchange ដូចយើង trade ដែរដូចយើងធ្វើពាណិជ្ជកម្មដោះដូរទំនិញទៅវិញទៅមកដែរសកម្មភាពមានមកអញ្ចឹងគេប្រើកិរិយាសព្ទ trade ឬក៏ exchangeក្នុងវងកញ្ចក់នេះគឺខ្ញុំគណៈបញ្យលន័យបត់ធ្វើទៅធ្វើមកសកម្មភាពធ្វើទៅធ្វើមកដល់យើងមើលក្នុងឧទាហរណ៍មានពាក្យគ្រប់គ្រាន់យើងយល់ហើយណាដូចជា trade jobs នៅក្នុងចំណងជើងហ្នឹង trade jobs ហ្នឹងយើងអាចជំនួសដោយ exchange jobs មានន័យថាចាក់គ្នាចាក់ទៅចាក់មកអូខេម្នាក់ចាក់ទៅហើយគេចាក់មកវិញនឹង trade jobsមួយទៀត trade ឬក៏ exchange fires បើថាបាញ់គ្នាណា fire ដល់ពេល trade fires ឬក៏ exchange fire មានបាញ់គ្នាទៅវិញទៅមកបាទគេយើងបាញ់គេទៅគេបាញ់យើងមកវិញហ្នឹងគេភាគីទាំងពីរហ្នឹងគឺ trade fire អូខេឬក៏ exchange fire ដូចពាក្យជេរអង់គ្លេសថា insult អូខេ insult ហ្នឹងជេរបន្តិចគ្នាដល់ពេលគេ exchange insult មានតែជេរទៅជេរមកណា exchange insult ស្អីចេះអូខេនេះថា insult មានតែជេរបន្តិចគ្នាហ្នឹងឬក៏ប្រមាថគ្នាហ្នឹងគេប្រើពាក្យ insult មានន័យថាកាលណាយើងប្រើ trade insult ឬក៏ exchange insult មានតែជេរទៅជេរមកយើងជេរគេជេរយើងមកវិញហ្នឹងគេពីអ្នកហ្នឹងគេ exchange insults គេនេះអា insults ការជេរបន្តិចគ្នាការប្រមាថគ្នាអូខេចឹងនេះអា fire ហ្នឹងន័យទី1បត់ថាភ្លើងអគ្គិភ័យឬក៏ភ្លើងន័យទី2បត់ថាការបាញ់អូខេដល់ពេល trade fires ឬក៏ exchange fires មានតែបាញ់គ្នាទៅវិញទៅមកអូខេនេះ jab នេះអា jab stab មានន័យ stab នេះចាក់អូខេជា stab somebody to death ដែលនេះគឺស្លាប់អញ្ចឹងមានន័យចាក់នរណាម្នាក់ដល់ស្លាប់អូខេ stab somebody to death ពេលนั้น death អូខេជានាម
របស់កិរិយាសព្ទ die អូខេកិរិយាសព្ទវា die នេះកិរិយាសព្ទវាគឺ die die ទៅសេចគឺស្លាប់ហើយនាមវាគឺសេចក្តីស្លាប់ឬក៏មរណភាពប៉ុន្តែចូល structure វាអញ្ចឹង step somebody to death មានន័យថាចាក់ណាម្នាក់ទល់ស្លាប់អូខេទៅវាយដំ to beat somebody to death មានថាវាយដំណាម្នាក់រហូតដល់ស្លាប់ឬក៏រហូតដល់ស្លាប់អូខេអញ្ចឹងនៅក្នុងមេរៀននេះក៏មានពាក្យ ready for something B ហ្នឹងគឺ am is are អញ្ចឹងយើងដាក់ជាដោយសារ ready ជាគុណនាមយើងប្រើជាមួយកិរិយាសព្ទ be បើទៅដល់ពេលយើងដាក់ subject មកដាក់ he បើយើងដាក់ he នេះអានេះទៅជា is be ហ្នឹងវាមាន am is are អញ្ចឹងវារងចាំ subject ឯងបើដាក់ I អានេះដូរទៅ am បើដាក់ she is អញ្ចឹង be ហ្នឹងមាន am is are អញ្ចឹងវារងចាំ subject មកកណ្ដាដាក់ subject មកលុប to នេះចោលនោះហើយបំបែកទៅជា am ឬក៏ is am ណាអូខេអញ្ចឹង to be ready for something មានថាត្រៀមរួចរាល់សម្រាប់អីមួយត្រៀមរួចរាល់ហើយណាសម្រាប់អ្វីមួយឧទាហរណ៍ថា he កាលណាខ្ញុំដាក់ he ឡើង be មិន he be ទៀតទេអញ្ចឹងយើងមាន subject ហើយអាហ្នឹងបំបែកទៅជា is ណា he is ready for his marriage เป็นอัน marriage បកថាគាត់ត្រៀមរួចរាល់សម្រាប់marriage គឺអាពាហ៍ពិពាហ៍ការរៀបការអញ្ចឹងគាត់ត្រៀមរួចរាល់ហើយសម្រាប់ការរៀបការរបស់គាត់ឬក៏សម្រាប់អាពាហ៍ពិពាហ៍របស់គាត់អូខេអញ្ចឹង to be ready for something ឬក៏វាមាន structure មួយទៀត to be ready to infinitive to do something មានថាត្រៀមរួចរាល់ដើម្បីធ្វើអ្វីមួយអូខេឬក៏ន័យវាយើងត្រៀមសម្រាប់អីមួយកើតខាងមុខយើងអាចបកដើម្បីក៏បានឬក៏នឹងធ្វើអីមួយព្រោះអំពើហ្នឹងយើងត្រៀមពីឥឡូវដើម្បីសកម្មភាពអីនឹងកើតនៅខាងមុខអញ្ចឹងយើងអាចថែមពាក្យនឹងអញ្ចឹងបកថាត្រៀមរួចរាល់ដើម្បីនឹងធ្វើអ្វីមួយអញ្ចឹង she is ready to welcome ណាអានោះ welcome the new year បកថាwelcome ស្វាគមន៍អញ្ចឹងនាងត្រៀមខ្លួនរួចរាល់ហើយដើម្បីស្វាគមន៍ welcome ស្វាគមន៍ the new year ចូលឆ្នាំថ្មីអូខេអញ្ចឹងខ្ញុំអានឲ្យម្ដងទៀតអញ្ចឹងពេលនេះអានថា trades ណាពេលនេះអញ្ចឹង trade ជានាមពាណិជ្ជកម្មអូខេអញ្ចឹងនេះពាក្យខ្ញុំបកឲ្យ World Trade Center ដល់ពេលគេអាសាបាន to trades ឬក៏ to exchange យើងដោះដូរលុយអញ្ចឹងសកម្មភាពធ្វើទៅធ្វើមកដូចជា trade jobs ឬក៏ exchange job នោះមានថាចាក់ទៅចាក់មកចាក់គ្នាបានតែចាក់ទៅចាក់មកនេះយើងបកទៅចាក់គ្នាក៏បានដែរនេះខ្ញុំបកឲ្យន័យសម្រាយចាក់គ្នាទៅមកចាក់ទៅមកឬក៏ចាក់គ្នាកាលណាយើងបកទៅចាក់គ្នាក៏មានន័យថាគេចាក់មកយើងចាក់ទៅto trade exchange មាន trade or exchange fires មានបាញ់គ្នាមានបាញ់ទៅបាញ់មកអូខេចឹងពេល jab small stab មានចាក់អូខេstab somebody today ហ្នឹងនេះអាន death អសth ទៅចា death មានន័យថាស្លាប់ឬក៏សេចក្តីស្លាប់ឬមរណភាពអូខេចឹងទាំងអស់គ្នាឥឡូវយើងតមេរៀនទៀតយើងពីពាក្យ vocabulary ហើយនឹងវេយ្យាករណ៍នៅក្នុងអត្ថបទមេរៀនយើងអត្ថបទកសែតហ្នឹងណាអូខេចឹងពាក្យតបន្តទៀតគឺមានដូចជាអានេះនី negotiate អានេះ sh អានេះអត់មានខ្យល់ t ទេគឺ sh ណាខ្យល់ចាចឹងអានnegotiate ណា negotiate អូខេ negotiate អូខេ negotiate ហ្នឹងមានចរចាហើយ with ហ្នឹងជាមួយណា
ចឹង negotiate with somebody SB ហ្នឹងគឺនេះ SB somebody ហ្នឹងនរណាម្នាក់កន្លែងហ្នឹងចរចាជាមួយនរណាម្នាក់មនុស្សណាមួយអូខេចឹង SB ហ្នឹងគឺ somebody នរណាម្នាក់កាលណាគេដាក់ somebody ចឹងគឺយើងដាក់តែមនុស្សទេគ្រូសិស្សឋានៈដឹកនាំមិនក៏អីដែលជាមនុស្សអូខេអញ្ចឹងអូខេនេះខ្ញុំដាក់ to នេះជាកិរិយាសព្ទអញ្ចឹងនេះ negotiate ទម្រង់ជាកិរិយាសព្ទដល់ពេលទម្រង់នាមនេះអូខេ negotiations negotiations ការចរចាស្មើនឹង talks នេះ talk មាន s ហ្នឹងគឺគេអត់បកជជែកគ្នាបត់នៅក្នុងកាសែតបត់ចរចាដែរស្មើ negotiations talks អូខេគុណនេះជានាម negotiation ជានាមដល់ពេលនេះ negotiables negotiable ហ្នឹងមានន័យថាដែលអាច able ហ្នឹងដែលអាចចរចាគ្នាបានមែនដែលអាចចរចាគ្នាបានអានេះដូចជាប្រាក់ខែយើងដាក់ដំងដាក់រកការងារកន្លែងប្រាក់ខែ salary គេចុច2គេដាក់នៅវងកញ្ចក់ negotiable មានន័យថាប្រាក់ខែអាចចរចាបានមានន័យថាអាចនិយាយគ្នាបានសុំឡើងឬក៏ចុះយ៉ាងម៉េចគឺអាចចរចាគ្នាបានអូខេអញ្ចឹងគេដាក់ negotiable វា negotiable prices តម្លៃអាចចរចាបានអូខេនេះ STH បកថាពាក្យពេញគឺ something មានថាអ្វីមួយកាលណាអ្វីមួយដាក់បានវត្ថុឬក៏សត្វទេដល់ somebody ដាក់បានតែមនុស្សទេព្រោះគេបកថានរណាម្នាក់អញ្ចឹងគេផ្ដោតលើមនុស្សដល់អ្វីមួយផ្ដោតលើវត្ថុឬក៏សត្វអញ្ចឹងយើងតែងប្រយោគឲ្យយើងមើលឡើងហ្នឹងផងណាអូខេពាក្យprovided that ខ្ញុំដាក់ក្នុងវងកញ្ចក់មានន័យថាជួនកាលគេដាក់ that ជួនណាគេអត់ដាក់ that ទេកាលណាគេអត់ដាក់ that ទៅក៏នៅតែបកជាងបើឬក៏ឲ្យអ្នកឲ្យតែ provided that វាជាឋានៈពាក្យវាជា conjunction មិនមែនឃើញed មិនអតីតកាលរបស់គេ sub to provide ទេជាង provided that ហ្នឹងគឺទម្រង់ជា conjunction វាតប្រយោគពីរសងខាងវាមានប្រយោគខាងនេះមក provided that ហើយ clause នេះ clause ហ្នឹងប្រយោគហើយខ្ញុំដាក់ clause នេះខ្ញុំបញ្ជាក់នេះប្រយោគគឺមាន subject មាន verb និងមានស្អីអត់មាន subject មាន verb ទៅអាហ្នឹងគឺគេហៅ clause ហើយគឺមានតែមាន subject និង verb ផ្ដើមមានហ្នឹងបានគេហៅថា clause អូខេចឹងកន្លែង provided that អត់មានន័យថាផ្ដល់ឲ្យទេគឺមានន័យថាបើឬក៏ឲ្យតែទៀតថាអ្នកខ្ញុំឲ្យអ្នកខ្ចីឡានបានឲ្យតែឬក៏បើអ្នកចាក់សាំងនេះអញ្ចឹងណាប៉ុន្តែគេប្រើនេះគេអត់ប្រើ if គឺនៃជា formal ជា informal អីបានតែបើ provided ច្រើនជាផ្លូវការហើយច្រើនជាអត្ថបទធំដូចជាកាសែតអីឬគេលក្ខណៈផ្លូវការអាហ្នឹងគេអត់ប្រើ if ទេគេប្រើ provided ណា provided that មួយទៀតគឺ providing that ដែរឲ្យតែឬក៏បើដូចគ្នាអូខេទីនេះនៅក្នុងអត្ថបទហ្នឹងដែរ President is ready សំទោសកន្លែងនេះមានឈ្មោះមួយមាន Putin ណានេះឡើយនេះសំដៅនៅអត្ថបទនិយាយមួយលោក Putin President Putin is ready for peace talk នេះ talk នេះគឺ negotiation peace talk មាន peace negotiation ការចរចាសន្តិភាព peace សន្តិភាព provided that ឲ្យតែឬក៏បើក៏បានឲ្យតែក៏បានឲ្យតែ the west សំដៅលើពួកប្រចាំប្រទេសពួកលោកខាងលិច recognize មាន recognize ទទួលស្គាល់ Russia's new territories territory នេះមានទឹកដី territory ទឹកដីអូខេ new ថ្មីហើយអានេះគឺរបស់ទឹកដីថ្មីរបស់ប្រទេសរុស្ស៊ី
bà khả năng mê riêng chứ nó cứ tực đây thâm mây rồi bỏ vào tiêu sĩ cứ ở tực đây đài cho bằng vô bị Ukraine chẳng lục Putin nó còn đang tiêm luôn cho cha son phiếp ao đại bộประจำประเทศนี่ provided that the West พวกโลกขังเล็กได้จีบสมปองบัดมวยอุกรานั้นแต่ตัวสควอลตึกใดทำไมระบบประเทศรัสเซียได้จะตนามยกบานปีอุกรานะจังนี้ provided that จี conjunctionโอเค conjunction ไม่ได้ต่อประโยคปีนี้ประโยคมวยนี่ President Putin is ready for talk นี่มวยบ่า subject นี่ subject นี่Putin hay in verb anh đang biểu mùi mà đó ní conjunction hay ní từ với subject anh đi verb tiền á recognize subject verb chẳng conjunction như to biểu pi chẳng bên này cái đào biểu pi chẳng cái conjunction ok appear bên này anh appear bên này thà lịch làng anh đang bảo với chị vi ai ní intransitive verb cam kề giá vì anh bên cam bọt để bọt thành lịch làng ok thì anh lịch làng đi theo xây lịch làng trên bị tật màu đi có dương từ đó pre xây mùi lịch trên màu nó cái appear màu trên màu thung ngô mà nó ok she appears from nowhere bộ thá bờ sân chỉ admin bị from nowhere she appear mình niềng lịch trên làng các bạn là from nowhere nowhere mình thì đăng lại nào from nowhere mình đăng pi lại nè đợt bây những bộ rùm này mình là niềng cái she appear from nhé niềng trong này là she appear from nowhere đăng thành niềng trên màu pi nè mình này nhá she appear from nowhere bộ thành niềng mình đăng lịch trên màu pi cái lại nè mình này chẳng ok appear này thì pi appear hay nhầm đã to be hay đã nâng vùng ở chó hay bột ở chữ thiểu miền này thẻ bảo sân chỉ miền quân là niệm nơi bị cày to bị cày appear nắng ở cái lạnh to be ní đã có bán ọt có bán chẳng đã nâng vùng ở chó miền đã có bán ọt có bán anh đang bảo sân bị cày bảo sân chỉ quân là niệm nên và miền quân là niệm to bị cày appear nắng cái lạnh to be nắng cứ đã có bán ọt có bán ở tí ho này he appears to be nè chẳng đã buồn chó bởi vì dương ở đã biết tới giờ he appears more interested in something nè interested chỉ con này chỉ con là niềm chẳng dương ở lại to be ní đã có bán ọt có bán cái này nó to vì cái rồi appear là nó chỉ linking verb hay appear khang lớn nó chỉ intransitive verb bỏ tha lịch ngô trên làngตอนนี้บอกแท้นี่หะโดยเฉียการนั้นวิจัย linking verb อดบอกแท้lịchลายไงบอกแต่หะโดยเฉียโอเคจังกดหะโดยเฉีย more interested บอกแต่จับอารมณ์ต่อ more กันแต่ถนัดเชียงแต่ more กันแต่จังกดหะโดยเฉียกันแต่จับอารมณ์ in something นี่คือเอาไว้มวยจับรอมตัวเลืออินเนี่ยบอกนึกคนน้องไงจับรอมตัวเลือไว้มวยจังนี้เพียงอะไรนี่บอกถ่ายหะโดยจีวิจี linking verb ปีกระไรวิคนเนียมกระไรถูบีนี่กินดะกับบานออดกับบานนั้นอันนั้นจำกันเพียงจี linking verb โอเคแต่เพียงจีvi intransitive verb นี้บอกแต่เล็กลางมามองออดมีในได้หะโดยจีตีโอเคhay đó tôi nâng bây giờ cứ disappear nè tôi nâng appear nó cứ disappear bật rụp rồi lấy bật ok chẳng dương chụp cái này tay tiệt